Bạn chỉ biết số mấy đến này dương đừng riêng làm pi với tới chỉ tool mua content ở Vescal làក្នុង Adobe Photoshop ហើយធ្វើម៉េចបានយើងអាចទាញ background នៅខាងក្រោយពណ៌ស្វាយហ្នឹងកុំឲ្យខូចទ្រង់ទ្រាយដើមដោយតែខ្ញុំកំពុងទាញបើយើងប្រើ Control Alt T ធម្មតាវាធ្វើឲ្យពេលដែលយើងទាញទៅវែងទៅវាខូចរាង background ធ្វើទាញទាំងមនុស្សស្រីហ្នឹងទៅទឿប៉ុន្តែអ្វីដែលយើងចង់បានហ្នឹងគឺយើងចង់ទាញ background ហ្នឹងឲ្យបានវែងទៅយើងអាចដាក់ space background ហ្នឹងធំជាងមុនហើយនៅរក្សាទុករូបរាងមនុស្សស្រីហ្នឹងមិនឲ្យខូចទ្រង់ទ្រាយដើមទេអញ្ចឹងខ្ញុំនឹងបង្ហាញអំពី tool នេះនៅក្នុង Adobe Photoshop បាទអញ្ចឹងមេរៀនហ្នឹងខ្ញុំនឹងបង្រៀនបងប្អូនអំពីរបៀបដែលយើងចង់ធ្វើម៉េចបើសិនជាយើងមានរូបថតបែបនេះហើយយើងថតទៅវាមានផ្ទៃតែខ្លីអញ្ចឹងប៉ុន្តែពេលខ្លះយើងចង់បានផ្ទៃពណ៌ស្វាយ background នេះផ្ទៃទទេហ្នឹងឲ្យវាវែងមកថាវែងមកខាងនេះឬក៏វែងទៅខាងនេះក៏បានដែរប៉ុន្តែទាញធ្វើម៉េចកុំឲ្យខូចទ្រង់ទ្រាយដើមរបស់មនុស្សនេះចឹង tool ដែលយើងត្រូវប្រើហ្នឹងគឺហៅថា content Vescal ប៉ុន្តែមុននឹងចូលដល់ tool ហ្នឹងគឺទី1យើងត្រូវយើងអាចផ្ដាច់រូបថតហ្នឹងចេញពី background សិនឲ្យវាទៅជា layer ហើយបន្ទាប់មកយើងប្រើ crop tool ណាអ្នកនរស្គាល់ហើយនេះសាមញ្ញទេយើងប្រើ crop tool នេះគឺទាញសងខាងនេះឲ្យវាវែងទៅដើម្បីយើងបាន artwork របស់យើងwork space របស់យើងហ្នឹងវាវែងណាបាទអញ្ចឹងបន្ទាប់មកយើងបាននៅ artwork របស់យើង artboard របស់យើងនេះវាវែងជាងមុនអញ្ចឹងបើសិនជាក្នុងករណីនេះខ្ញុំចង់ពង្រីកសងខាងនេះជាទូទៅអ្នកនរគ្នាប្រើ Control T ដើម្បីពង្រីករូបថតប៉ុន្តែនៅពេលដែលអ្នកនរគ្នាប្រើ Control T ពង្រីករូបថតឬក៏ចុច Shift ឲ្យជាប់ហើយទាញរូបថតដល់ហើយប្រើ Control T ហ្នឹងគឺអ្នកនរគ្នាឃើញថារូបកណ្ដាលនេះគឺវែងដូចគ្នានឹងពង្រីកវាខូចទ្រង់ទ្រាយមនុស្សណាអញ្ចឹងយើងអត់ចង់បានអញ្ចឹងទេអញ្ចឹងដើម្បីទាញតែ background នេះគឺយើងប្រើ tool មួយហើយឈ្មោះថា content Vescal អញ្ចឹងយើង select លើ layer នឹងដដែលហើយបន្ទាប់មកយើងយក edit ហើយបន្ទាប់មកយើងយក content Vescal ឬក៏ shortcut key Alt Shift Control C អញ្ចឹងយើង click លើនឹងមកអញ្ចឹងវានឹង select លើ layer ហ្នឹងតើមកយើងចុច shift ឲ្យជាប់ដើម្បីទាញសងខាងយើងចុចទាញមកឃើញទេយើងអត់មានខូចទ្រង់ទ្រាយមនុស្សទេយើងទាញស្រួលបាទអញ្ចឹងនេះគឺសាមញ្ញបំផុតយើងប្រើ tool content Vescal ហ្នឹងតែមួយជំហានមួយ step ពី step យើងអាចទាញរូបភាពហ្នឹងបានហើយផ្ទៃ background ហ្នឹងគឺវែងជាងមុនទៀតហើយមនុស្សនៅដដែលហើយផ្ទៃហ្នឹងយើងអាចប្រើប្រាស់ដាក់ logo ដាក់អីបានតាមចិត្តប៉ុន្តែអ្នកទាំងអស់គ្នាទោះបីប្រើ content Vescal ក៏ដោយអ្នកទាំងអស់គ្នាត្រូវចាប់អារម្មណ៍ថានៅពេលដែលអ្នកទាំងអស់គ្នាប្រើ content Vescal ហ្នឹងអ្នកទាំងអស់គ្នាទាញអញ្ចឹងគឺអ្នកទាំងអស់គ្នាចាប់អារម្មណ៍កន្លែងស្មាបន្តិចគឺវារៀងរេបន្តិចណាយើងសឹងថាមិនចាប់អារម្មណ៍តែវានៅរៀងរេបន្តិចអញ្ចឹងដើម្បីការពារកន្លែងហ្នឹងបន្តិចមុននឹងយើងប្រើ content Vescal ខ្ញុំសូមណែនាំអ្នកទាំងអស់គ្នាមុននឹងប្រើអាហ្នឹងគឺយើងទៅយក selection tool របស់យើងនេះណាយើង select ទៅលើព័ទ្ធជុំវិញរូបមនុស្សហ្នឹងសិនព័ទ្ធជុំវិញរូបមនុស្សហ្នឹងឬក៏ព័ទ្ធជុំវិញ subject ដែលយើងចង់ការពារកុំឲ្យខូចទ្រង់ទ្រាយបាទអញ្ចឹងយើង select ហើយយើងចូលទៅ channel យើងចូល channel ហើយយើងចូលមក save selection as channel ណាបាទអញ្ចឹងមកយើងមាន channel ថ្មីមួយទៀតហៅថា alpha 1ណាដែលមានផ្ទៃសនៅកណ្ដាលនេះគឺផ្ទៃហ្នឹងគឺដូចនឹងអ្វីយើងបាន select នេះឯងអញ្ចឹងយើង control D វិញណាហើយអ្នកនរគ្នាប្រយ័ត្នប្រយែងមែនតើកុំ deselect channel ណាមួយគឺត្រូវ select RGB នឹងដដែលហើយអានេះគឺយើងមិនបាច់ select ទេហើយតោះមកយើងចូលទៅ layer ហើយយើងចូលទៅ edit no យើងចូលទៅ layer ហើយយើងចូលទៅ move tool នេះហើយបន្ទាប់មកយើងចូលទៅ edit បាទយើង select RGB សិនធ្វើឲ្យ RGB នេះវាពេញបាទ select ឈប់ channel ហើយបន្ទាប់មកយើងចូលទៅ edit យើងចូលទៅ content Vescal បាទអញ្ចឹង content Vescal នេះវាខុសពីជំហានលើកមុនដែលយើងប្រើ content Vescal កន្លែងនេះគឺយើងមានថែមកន្លែង protect នេះយើងយក alpha 1ណាមានន័យថាការពារកន្លែងដែល alpha 1មានន័យថាការពារតំបន់ដែលយើង
បង្កើត alpha 1នេះដែលមាន mask ហើយយើង select ពីមុនហ្នឹងបាទ channel alpha 1ហ្នឹងណាអញ្ចឹងបន្ទាប់មកយើងប្រើ content ឲ្យវាយើងប្រើទាញគឺទាញយើងប្រើ shift ទាញមកបាទអញ្ចឹង background យើងនឹងរីកទៅវិញបាទអញ្ចឹងយើងប្រើវិធីសាស្ត្រនេះគឺយើងអាចពង្រីក background យើងបានហើយរក្សាទុកនៅ subject ឬក៏មនុស្សឲ្យមានទ្រង់ទ្រាយដើមមិនឲ្យខូចទ្រង់ទ្រាយបាទអញ្ចឹងអ្នកទាំងអស់គ្នាអាចប្រើនៅ tool ហ្នឹងគឺដើម្បីបម្រើដល់ការងារទាំងអស់គ្នានៅពេលដែលអ្នកទាំងអស់គ្នាចង់បង្កើតជា artwork ដែលមាន space ធំហើយបង្កើតដាក់ logo ដាក់អីរបស់ក្រុមហ៊ុនណាមួយអញ្ចឹងទៅបាទអញ្ចឹងនេះគឺមេរៀនហ្នឹងយើងចប់ត្រឹមហ្នឹងគឺពីការប្រើប្រាស់ content ឲ្យវាស្កលដើម្បីពង្រីកផ្ទៃ background បាទសូមអរគុណ